진짜 진행해야 돼? 어디 혼자 왔어? ឃើញញ៉ៃស្មារតឃើញហើយអត់តែមកដាក់ទៅជួបគ្នាផ្លូវតែមួយតារាតារាហ្គេមណាអូតាតាឲ្យជិះចង្កេះទៀតតាមឲ្យជិះអត់ព្រមទេស៊ូ